ខ្ញុំបាទសុំលំអនការជម្រាបសួរប្រិយមិត្តសាជាថ្មីម្ដងទៀតនេះគឺជាវីដេអូទី3ដែលតាមពាក្យសន្យាខ្ញុំនឹងវាយបត់កាត់ត្រើយលេងឧបករណ៍ខឹមហើយមុននឹងខ្ញុំបង្ហាញអំពីការលេងបត់នេះគឺខ្ញុំចង់ប្រាប់ខ្លះទាក់ទងទៅនឹងបត់នេះដែរទៅតាមបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបបត់នេះគឺជាបត់មួយដែលការដែលរៀនគឺគ្រូបានប្រាប់ថាបត់កាត់ត្រើយនេះគឺសំខាន់បន្ទាប់អំពីបត់ហមរងប្រសិនណាបើសិស្សយើងទៅរៀនហ្នឹងគឺយើងអត់អាចរៀនចប់បត់កាត់ត្រើយនេះទេមានន័យថាយើងអត់អាចឆ្លងផុតត្រើយទេដូច្នេះហើយយើងអត់អាចរៀនបត់តទៀតបានទេនេះគឺជាពាក្យដែលគាត់ថាបានប្រាប់ហើយចំពោះបត់នេះដែរគឺខ្ញុំគិតថាគឺជាបត់ដែលសំខាន់មែនព្រោះពេលណាដែលយើងទៅលេងខ្ញុំមានបត់ពិសោធន៍ខ្លះខ្លះដែរព្រោះខ្ញុំលេងបានតិចរួមដែរនោះការដែលនៅរៀនគឺធ្វើបានទៅសាក់លបងគឺបាត់នេះគឺគេតែងតែលេងបន្ទាប់អំពីបាត់ហមរោងនៅពេលដែលយើងទៅដល់រឿងការនៅពេលថ្ងៃគឺយើងតែងតែច្រៀងបាត់នឹងហើយបន្ទាប់ពីបាត់នេះទៅពីច្រៀងបាត់កសែងក្រហមហើយចំពោះបាត់នេះដែរគឺខ្លះគឺគេយកទៅប្រើនៅក្នុងពិធីរាប់ផ្លែឈើហើយមួយខ្លះទៀតគឺគេប្រើក្នុងពិធីកំដររោងហើយខ្លះទៀតក៏គេប្រើនៅក្នុងពិធីកាត់ខាន់ស្លាដែរប៉ុន្តែពាក្យពេចន៍នៃចម្រៀងហ្នឹងគឺអត់ដូចគ្នាទេគឺវាអាស្រ័យទៅតាមកតិស័កនៅក្នុងការប្រើប្រាស់បទនេះនេះគឺជាព័ត៌មានត្រួសត្រាសដែលខ្ញុំដឹងប៉ុន្តែសម្រាប់ឯកសារយោងអ្វីទៀតគឺខ្ញុំមិនដឹងទេនេះគឺអាស្រ័យទៅតាមបទពិសោធន៍ទៅតាមគ្រូមករៀនចេះតាមគ្នាតតាមគ្នាហើយក៏ការប្រើប្រាស់តាមតំបន់ដែរហើយបើបងប្អូនចង់ដឹងថាតើបទកាត់ត្រើយនេះវាប្លែកយ៉ាងណានេះប្រហែលជាអាចព្រោះដែរព្រោះបទនេះសម្រាប់តែខ្ញុំក៏ចូលចិត្តដែរហើយម្យ៉ាងវិញទៀតការដែលខ្ញុំផុសនៅក្នុង reel បត់កាត់ត្រើយនេះក៏មានគេគាំទ្រច្រើនដែរគឺពីរោះដូច្នេះកុំឆាខ្ញុំចិត្តទៅអួតលោកអ្នកអាចរង់ចាំស្ដាប់នៅពេលបន្តិចទៀតនេះថាតើបត់កាត់ត្រើយនេះពីរោះយ៉ាងណាហើយទឹកដៃអ្នកដែលវាយនេះពីរោះលេងល្អយ៉ាងណាសូមអញ្ជើញទស្សនាដូចតទៅប៉ុន្តែសូមមុននេះហើយណាមេត្តាខន្តីអភ័យទោសពលខ្ញុំមិនមែនជាអ្នកស្ទឹកជំនាញអីទេគ្រាន់តែយើងរៀនមានចំណេះខ្លះខ្លះនេះគឺចង់ថតទុកជាឯកសារនឹងសម្រាប់ជាបងប្អូនដែលចូលចិត្តតាមដានស្ដាប់និងតាមដានទស្សនានៅវប្បធម៌ភ្លេងប្រពៃណីខ្មែរយើងគឺវង្សភ្លេងការសម័យកណ្ដាលដែលយើងរៀនកន្លងមកនេះដូច្នេះសូមបងប្អូនទស្សនានៅបទនេះដូចតទៅសូមអញ្ជើញសូមរីករាយស្ដាប់នៅបទកាត់ត្រើយដូចតទៅThank you.
សូមអរគុណយ៉ាងម៉េចដែរបន្ទាប់អំពីបានស្ដាប់អំពីបទកាត់ត្រាយដែលខ្ញុំបានវាយអំបញ្ញមិញនេះតើពីរោះឬក៏ខ្វះខាតយ៉ាងណាខ្ញុំសង្ឃឹមថាបងប្អូនប្រហែលជាពេញចិត្តខ្លះនិងអត់ពេញចិត្តខ្លះដែរតែក៏សូមអរគុណអ្នកដែលបានទស្សនាតាំងពីដើមរហូតដល់ចប់ប្រសិនបើមានចំណុចខ្វះខាតសូមមេត្តាខន្តីអភ័យទោសហើយខ្ញុំបាទនេះក៏នឹងព្យាយាមធ្វើវាឲ្យបានល្អជាងនេះផងដែរហើយខ្ញុំសូមប្រាប់បន្តទីតទៀតដែលខ្ញុំនឹងដាក់បង្ហាញនោះគឺបទកន្សែងក្រហមប៉ុន្តែបទហ្នឹងប្រហែលជាខ្ញុំថតដាក់នៅក្នុងគេហទំព័រ Facebook គឺខ្ញុំប្រើតែបទកន្សែងក្រហមផ្លូវប្រុសទេតែចំណែកផ្លូវស្រីខ្ញុំនឹងថតដែរប៉ុន្តែគឺខ្ញុំទុកនៅក្នុងអាល់ប៊ុមរបស់ YouTube ហើយនឹងក៏គម្រោងមួយទៀតដែរគឺចង់ថតហោមរោងផ្លូវស្រីព្រោះមានជាចង់បានដូច្នេះខ្ញុំនឹងថតបទនឹងមួយបទទៀតដាក់នៅក្នុង YouTube ដូចគ្នាប្រសិនបើបងប្អូនចង់ទស្សនាគឺអាចចូលទៅក្នុង link ដែលខ្ញុំតែងដាក់នៅខាងក្រោមនោះបងប្អូនចូលទៅនឹងឃើញហើយតែអ្វីដែលសំខាន់នោះគឺខ្ញុំធ្វើម្ដងមួយគឺអត់អាចធ្វើម្ដង2 3បានទេព្រោះថតត្រឹមបានតែមួយបទមួយបន់គឺពិបាកខ្លាំងណាស់ទី1គឺបរិយាកាសជុំវិញទី2គឺយើងវាយទៅវាអាចភ្លេចទី3វាអាចខ្ទើសផ្លែហើយទី4គឺកាមេរ៉ាវាអស់ថ្មទៅទៀតព្រោះថារបស់នេះវាយូរឆ្នាំណាស់ដែរទៅហើយតែវាមិនសូវបានប្រើដូច្នេះខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តហើយនឹងជួយលើកទឹកចិត្តបន្ថែមនៅក្នុងការផលិតនៅ content នេះជួបគ្នានៅក្នុងឱកាសក្រោយនៅវីដេអូថ្មីគឺកន្សែងក្រហមសូមអរគុណសូមជម្រាបលាជូនពរសំណាងល្អទាំងអស់គ្នា